្តីអស់លោកអ្នកនាងកញ្ញានិងមិត្តអ្នកស្ដាប់ជាទីមេត្រីនេះជាព្រឹត្តិការណ៍ថ្មីថ្មីលើកទី50ខ្ញុំផ្ដោតតែទៅលើព្រះរាជអាជ្ញាក្នុងសាលាក្តីអន្តរជាតិនៅកម្ពុជាដែលទាមទារឲ្យចៅក្រមកាត់ទោសលោកឃីវសំផននិងនួនជាឲ្យជាប់គុកអស់មួយជីវិតពីបទថាមានទូនេតិពាក់ព័ន្ធនឹងបទអកតកម្មប្រឡាយពូជសាសន៍ក្នុងរបបខ្មែរក្រហមពីឆ្នាំ1975-1979ក៏ខ្ញុំសូមឲ្យធ្វើសេចក្តីបញ្ជាក់ឲ្យបានច្បាស់លាស់អំពីពាក្យថាមានទូនេតិពាក់ព័ន្ធនឹងបទអកតកម្មខ្ញុំបានលើសម្ដីសហព្រះរាជអាជ្ញាដែលតាំងខ្លួនឯងជាសហព្រះរាជអាជ្ញាជាតិនោះថាមានទូនេតិពាក់ព័ន្ធនឹងបទអកតកម្មតើមានន័យថាម៉េចតាមពាក្យចោទដើមចោទថាឃីវសំផនថាប៉ុលពតថាអៀងសារីជាឃាតករប្រឡាយពូជសាសន៍ឥឡូវមកចេញថាមានទូនេតិពាក់ព័ន្ធនឹងបទអកតកម្មតើដូចម្តេចដែលហៅថាទូនីតិពាក់ព័ន្ធនឹងបទអកតកម្មនោះសូមបញ្ជាក់កន្លែងនេះឲ្យច្បាស់ពីព្រោះកាលពីសម័យឆ្នាំ1970រហូតដល់ឆ្នាំ1979យើងប្រើពាក្យពីរបែបទី1គឺនីតិទី2គឺដំណែងដែលហៅថានីតិគឺជានេតិសម្ងាត់របស់មនុស្សក្នុងជួបដូចជាថានេតិជាសម្ព័ន្ធយុវកនេតិជាបកជននេតិជាបកគ្រាមនេះហៅថានេតិមួយទៀតយើងប្រើពាក្យថាដំណែងដំណែងគឺតែងតាំងដូចជាដំណែងជាប្រធានភូមិភាគជាប្រធានក្រុមជាមេកងអីជាដើមហៅថាដំណែងអញ្ចឹងដែលថាទូនេតិពាក់ព័ន្ធនឹងបទអក្រិតកម្មនោះតើនេតិអីជួនចម្រើនបកជនសម្ព័ន្ធយុវកឬបកត្រៀមឬនេតិអីត្រូវនិយាយឲ្យច្បាស់កុំបន្លំបន្លំក្នុងរឿងនោះចោតគៀវសម្ព័ន្ធថាឃាតករដល់រោគឃាតករមិនឃើញឥឡូវបំបែកទៅជាមាននេតិពាក់ព័ន្ធតើខ្លួនជាស្អីដែលដឹងថាគេមាននេតិពាក់ព័ន្ធនឹងបទអកតកម្មតើអ្វីដែលហៅថាបទអកតកម្មអ្នកណាអ្នករៀបចំបទអកតកម្មទើបដឹងថាគេមានទូនេតិពាក់ព័ន្ធនឹងបទអកតកម្មសហព្រះរាជអាជ្ញាតើធ្វើខ្លួនឯងជាស្អីធ្វើជាដើមចោតឬធ្វើជាស្អីដើមចោតមានហើយហេតុអីសហព្រះរាជអាជ្ញាធ្វើជាដើមចោតទៀតហើយចោតតែពីតពីអញ្ចឹងដូច្នេះសូមបញ្ជាក់រឿងទូនេតិដែលថាពាក់ព័ន្ធនឹងបទអក្រិតកម្មនេះឲ្យបានច្បាស់លាស់កុំបន្លំបន្លំចាយប្រាក់អន្តរជាតិអស់រាប់រយលានដុល្លារកុំបន្លំបន្លំក្នុងរឿងនេះខុសខ្ញុំសូមស្វាគមន៍មេធាវីលោកនួនជាគឺលោកលីសុវណ្ណានិងលោកវីកទ័រគូពេលោកទាំងពីរបានបញ្ចេញយោបល់ថ្មីថ្មីនេះវិសេសវិសាលណាស់ល្អណាស់មិនខុសពីអ្វីដែលខ្ញុំបានថ្លែងរួចហើយក្នុងសំណោជីវិតអ្នកប្រិយមាគីលោកទាំងពីរថ្លែង
ពីយុនមានផែនការដាក់កម្ពុជាក្នុងសហព័ន្ធឥណ្ឌូចិនមួយទៀតលោកបានបញ្ជាក់ថាយុនឆ្លៀនពៀនផ្សាយបំភាន់ទម្លាក់កំហុសដាក់លើខ្មែរធ្វើឲ្យអន្តរជាតិធ្វើឲ្យខ្មែរភ័ន្តច្រឡំតាំងតពីណាពីណីមកដូចជាថារបបប៉ុលពតដូចជាថា3លានអ្នកដូចជាថារបបខ្មែរក្រហមខូខើផ្ដាច់ការសម្លាប់ខ្មែរអីអីកាត់ដៃជើងក្មេងបោះឲ្យក្រពើស៊ីអីអីជាដើមហើយរហូតដល់ថាចំចំណុចមួយដែលការតុលាការកូនកាត់នៅអង្គសូនេះគឺធ្វើតាមតែយន់បញ្ជាទាំងអស់ត្រង់ចំណុចនេះខ្ញុំសូមស្វាគមន៍ដែលលោកឈរលើប្រវត្តិសាស្ត្រកម្ពុជាហើយខ្ញុំសូមឲ្យលោកបន្តឈរលើប្រវត្តិសាស្ត្រកម្ពុជាតទៅទៀតដែលក្នុងនោះខ្ញុំសូមចូលរួមចំណែកផ្ដល់មតិតាមបទពិសោធន៍របស់ខ្ញុំដូចតទៅនេះជាបន្តទៅទៀតពោលសេចក្តីបដិសេធគឺខ្ញុំធ្វើការបដិសេធភ្ជាប់នឹងអ្វីដែលខ្ញុំត្រូវទទួលអ្វីដែលខ្ញុំចង់បានភ្ជាប់ជាមួយគ្នាដែលសូមលាតត្រដាងជាសាធារណៈនៅក្នុងការប្រជុំ2-3ថ្ងៃកន្លងមកនេះនៅសាលាក្តីអង្គស្នួល1ខ្ញុំបដិសេធដែលថារបបខ្មែរក្រហមពីឆ្នាំ1975-79កុំឲ្យប្រើទៀតគ្មានទេប្រវត្តិសាស្ត្រកម្ពុជាគ្មានរបបខ្មែរក្រហមនៅកម្ពុជាទេអត់មានទេពីឆ្នាំ1975ដល់ឆ្នាំ1979គឺមានរបបរណសិរ្សរួបរួមជាតិកម្ពុជានិងរបបកម្ពុជាប្រជាធិបតេយ្យដែលមានដំណរតគ្នានៅថ្ងៃទី2និងថ្ងៃទី3ខែមេសាឆ្នាំ1976នោះគឺពីថ្ងៃទី17មេសា1975ដល់ថ្ងៃទី2ខែមេសាឆ្នាំ1976ជាវេនរណសិរ្សរួបរួមជាតិកម្ពុជារបស់សម្ដេចនរោត្តមសីហនុចាប់ពីថ្ងៃទី3ខែមេសាឆ្នាំ1976ជាវេនរបស់កម្ពុជាប្រជាធិបតេយ្យនៃរដ្ឋាភិបាលរបស់លោកឃីងសំផនដូច្នេះកុំបន្លំបន្លំកុំថារបបខ្មែរក្រហមពីថ្ងៃទី17មេសា1975ដល់ថ្ងៃ6មករា1979អីសោះកុំអីសោះទី2មានយកមេជាវិដើមបណ្ដឹងនិងពួកដើមបណ្ដឹងសពនិមិត្តយកមកអះអាងក្នុងរឿងក្តីនេះសូមបដិសេធមិនទទួលស្គាល់ជាដាច់ខាតតែខ្ញុំទទួលស្គាល់ដើមចោតពិតប្រាកដគឺម្ចាស់ពីធ្នូនិងម្ចាស់7មករានិយាយម្ដងទៀតថាម្ចាស់ពីធ្នូ1978និងម្ចាស់7មករា1979នេះជាដើមចោតពិតប្រាកដដែលត្រូវឡើងមកតឡាក្តីមិនមែនដើមចោតសុបនិមិត្តរាប់រយរាប់ពាន់និយាយតែពីរឿងគ្រួសារផ្ទាល់ខ្លួននោះទេដើមចោតនេះជាខែលដែលពួកដើមចោតមែនទែនរុញមកដើម្បីបិទបាំងអំពើដ៏ខ្មៅក្រខ្វក់របស់ខ្លួនដូច្នេះយើងទទួលស្គាល់តែម្ចាស់ទីធ្នូនិងម្ចាស់7មករាដែលសូមឲ្យលោកមេធាវីទាំងពីរលោកមេធាវីលោកឃីងសំផនក្តីលោកមេធាវីលោកមុនជាក្តីសូមទាមទារហៅម្ចាស់ពីធ្នូ
ួយកាត់ទោសពីរដងទេរឿងទូលស្លែងចប់ហើយ001ដោយលោកលើកចប់ហើយអស់16000អ្នកចប់ហើយបាត់ចាំបាច់ច្រកបាច់លោកឃីវសុផននិងលូនជាបញ្ចូលទៅក្នុងរឿងគុកទូលស្លែងទីទេតែបើសិនណាជាតុលាការនេះនៅតែចោទចេះរុញលោកឃីវសុផនរុញលោកលូនជាភ្ជាប់ទៅនឹងគុកទូលស្លែងទៀតបានន័យថាម៉េចបានន័យថាបីអ្នកនេះសម្លាប់អស់16000អ្នកចុះនៅ2,98,000អ្នកទៀតគិតយ៉ាងម៉េចដូច្នេះត្រូវចែកកន្លែងនេះឲ្យច្បាស់បើរុញជាសម្ព័ន្ធនោះជាចូលក្នុងគុកទួលស្លែងជាមួយដូចក៏ត្រូវតែចប់ដែរពីព្រោះ001ចប់ហើយដូច្នេះត្រូវបន្តរកឃាតករដែលសម្លាប់ខ្មែរអស់2,98,400អ្នកទៀតចេញទី3ភូមិភាគដូច្នេះមិនត្រូវបន្លំបន្លំទេកន្លែងនេះរឿងខុសចប់ហើយរឿងអីត្រូវបញ្ចូលគេសុផននោះជាទៅក្នុងនឹងទៀតធ្វើដើម្បីអីដើម្បីយកប្រាក់ដើម្បីខែប្រាក់ដើម្បីទារប្រាក់ទៀតអត់បានទេអត់បានទេគុំបន្លំបន្លំគុំខុសគិតនឹងគិតតកកម្ពុជា4បដិសេធដាច់ខាតមិនអោយប្រើពាក្យថាអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាកម្ពុជាគ្មានតុលាការនេះទេបើចង់ប្រើពាក្យថាតុលាការកម្ពុជាត្រូវតែតុលាការនេះកាត់ពីការតែងតាំងរបស់សម្តេចនរោត្តមសីហនុនិងលោកឃីវសុផនក្នុងរយៈកាលពីឆ្នាំ1975-79ឥឡូវគូពេលហើយសម្តេចសីហនុអត់បានបង្កើតតុលាការនេះទេដូច្នេះមិនត្រូវប្រើក្នុងតុលាការកម្ពុជាទេកុំយកអំណាចរាជរដ្ឋាភិបាលដែលកើតនៅឆ្នាំ1993ធាក់ថយទៅគ្រប់គ្រងព្រឹត្តិការណ៍ពីឆ្នាំ1975ឲ្យសោះអត់បានទេកុំបន្លំបន្លំអត់បានទេរាជរដ្ឋាភិបាលដែលបង្កើតឡើងឆ្នាំ1993ជារាជរដ្ឋាភិបាលក្បត់កិច្ចព្រមព្រៀងប៉ារីសជារាជរដ្ឋាភិបាលចៅជារាជរដ្ឋាភិបាលស្រោមសម្រាប់តែពួកអាយ៉ងនិងឃាតករកម្ពុជាជ្រុកមកធ្វើជាលេសតែប៉ុណ្ណឹងដូច្នេះអ្នកណាក៏ដោយមិនត្រូវប្រើពាក្យថាក្នុងតុលាការកម្ពុជាទេតែត្រូវប្រើពាក្យថាក្នុងតុលាការអន្តរជាតិនៅកម្ពុជាពីព្រោះតុលាការកម្ពុជាដែលបង្កើតឡើងក្នុងឆ្នាំ2006ដោយរាជរដ្ឋាភិបាលកម្ពុជាដែលកើតនៅឆ្នាំ1993មិនអាចធាក់ថយក្រោយទៅគ្រប់គ្រងព្រឹត្តិការណ៍ពីឆ្នាំ1975-79បានទេ5កន្លងមកច្រើនតាំងខ្លួនឯងជាភាគីជាតិដូចជាថាសហព្រះរាជអាជ្ញាជាតិដូចជាថាចៅក្រមជាតិអត់បានទេអត់តំណាងឲ្យជាតិបានទេអត់បានជាដាច់ខាតអ្នកណាក៏ដោយសហព្រះរាជអាជ្ញាក៏ដោយចៅក្រមអីក៏ដោយឲ្យតែខ្មែរនៅក្នុងនឹងអត់តំណាងឲ្យកម្ពុជាបានទេអត់បានទេដូច្នេះកុំតាំងខ្លួនឯងជាជាតិទៀតគឺត្រូវហៅដោយសរុបថាទាំងអស់គ្នានឹងជាបុគ្គលិកអន្តរជាតិពីព្រោះអន្តរជាតិគឺកើតពី
ន្តរជាតិចាយប្រាក់អន្តរជាតិតែមិនត្រូវមានអ្នកណាតាំងខ្លួនឯងជាភាគីជាតិជាដាច់ខាត6ថារបបប៉ុលពតពីឆ្នាំ1975-79ខ្ញុំសូមបញ្ជាក់ថាប៉ុលពតមិនដែលមាននីតិគ្រប់គ្រងប្រទេសទេប៉ុលពតមិនដែលមានមុខតំណែងគ្រប់គ្រងប្រទេសទេគឺប៉ុលពតមាននីតិឬមានមុខតំណែងគ្រប់គ្រងគណៈបកហៅថាលេខាគណៈមជ្ឈិមបកកុម្មុយនីសកម្ពុជាក្រិនតែជាគណៈបកមួយប៉ុណ្ណោះប៉ុលពតគ្រប់គ្រងតែផ្នែកគណៈបកប៉ុណ្ណោះដូចជាថ្នាក់សម្ព័ន្ធយុវកោដូចជានីតិបកជនដូចជានីតិបកចម្រើនបកពេញសិទ្ធិអីជាដើមតែមិនមែនដឹកនាំរដ្ឋទេចំណែកឯនីតិដឹកនាំរដ្ឋតំណែងដឹកនាំរដ្ឋគឺលោកឃីវសំផនប្រធានគណៈប្រធានរដ្ឋត្រូវប្រើនីតិនេះត្រូវប្រើតំណែងនេះឲ្យច្បាស់លាស់គឺលោកឃីវសំផនត្រូវបានបោះឆ្នោតជ្រើសតាំងហៅថាមុខតំណែងជាប្រធានគណៈប្រធានរដ្ឋកម្ពុជាប្រជាធិបតេយ្យមិនមែនប្រមុខរដ្ឋកុំប្រើពាក្យប្រមុខរដ្ឋលោកឃីវសំផនមិនដែលធ្វើប្រមុខរដ្ឋទេប្រមុខរដ្ឋគឺសម្ដេចនរោត្តមសីហនុដែលលន់នល់ធ្វើរដ្ឋប្រហារឆ្នាំ1970មិនមែនទម្លាក់សម្ដេចនរោត្តមសីហនុពីរាជបល្ល័ង្កទេមិនមែនទម្លាក់នរោត្តមសីហនុពីព្រះមហាក្សត្រទេគឺទម្លាក់ពីព្រះប្រមុខរដ្ឋដូច្នេះកុំច្រឡំប្រមុខរដ្ឋនិងប្រធានគណៈប្រធានរដ្ឋឲ្យសោះចំណែកប៉ុលពតសូមបញ្ជាក់ទៀតថាប៉ុលពតមិនដែលដឹកនាំរដ្ឋទេគឺគាត់ដឹកនាំតែជួបកតែប៉ុណ្ណឹងហើយក៏មិនទាន់ដល់វេនដែលគាត់គ្រប់គ្រងប្រទេសដែរពេលដែលប៉ុលពតត្រូវដឹកនាំប្រទេសគឺឆ្នាំ1990ពីទងប្រាសាទអង្គរកំពូល3លើផ្ទៃពណ៌ក្រហមទៅទងរូបញញូកណ្ដៀវគោសេចក្តីសម្រេច1ខ្ញុំសូមជម្រាបថាតុលាការអន្តរជាតិនៅកម្ពុជាខ្ញុំបានទាក់ទងជាមួយលោកខូហ្វីអានន្តហើយដែលបានទទួលស្គាល់យល់ព្រមថាសំណើខ្ញុំជាសំណើស្របច្បាប់ហើយលោកចាត់ការជាបន្តបន្ទាប់រហូតដល់មានតុលាការមួយកាលឡើងនៅអង្គស្នួលដែលសម្រេចបើកតុលាការនៅអង្គស្នួលមានគោលបំណងធំចម្បងតែម្យ៉ាងគត់គឺដើម្បីឲ្យបងប្អូននៅកម្ពុជាងាយចុះឡើងងាយទៅមកងាយចេញចូលឡើងរាយការណ៍ផ្ទាល់បើគុំតែប៉ុណ្ណឹងម្លេះមិនបើកនៅកម្ពុជាទេគឺបើកនៅទីក្រុងឡាអេឯនេះឥឡូវនេះតុលាការនេះបានបញ្ចប់មុខការរបស់ខ្លួនហើយតាមពាក្យចោទដែលចោទថាប៉ុលពតអៀងសារីឃីវសំផនរកមិនឃើញអ្នកទាំងអស់នេះមានទោសទេក៏ប៉ុន្តែមិនទាន់គ្រប់ចំនួន3លានតាមពាក្យចោទទេទី2ដូច្នេះត្រូវធ្វើម៉េចគឺត្រូវបិទតុលាការនៅអង្គស្នួលបិទត្រឹមនេះចុះពីព្រោះ10ឆ្នាំហើយទើបរកខ្មោចខ្មែរបាន16000នាក់ហើយរកឃាតករបានតែលោកដូចម្នាក់នៅសល់ចំនួន2,984,000នាក់ទៀតត្រូវទៅរកនៅទីក្រុងឡាអេដូច្នេះត្រូវបិទតុលាការនៅអង្គស្នួលត្រឹមនេះចុះទី3បន្ទាប់ពីបិទតុលាការនៅអង្គស្នួលហើយត្រូវបើកតុលាការ
ក្រុងឡាអេដើម្បីបន្តវេកមុខរោគភេទកដែលសម្រាប់ខ្មែរអស់2,983,000អ្នកថែមទៀតដូច្នេះតុលាការនៅអង្គស្រួលត្រូវតែចាប់ដំណឹងគុំចំណាយប្រាក់ចោលទៅទេជាបន្តទៅទៀតពីព្រោះបាននៅតែបន្តតុលាការនេះតុលាការនេះនឹងបំផ្លាញប្រាក់កាន់តែច្រើនឡើងច្រើនឡើងហើយគ្មានបានប្រយោជន៍អីទាំងអស់រោគឃាតករមិនឃើញទេពីព្រោះ10ឆ្នាំទើបរោគឃើញឃាតករតែម្នាក់ប៉ុណ្ណឹងដូច្នេះសូមលោកមេធាវីសូមបងប្អូនប